យមែនតើអ្នកនរគ្នាមកខ្ញុំសូមគោរពនេះរីសួរបងប្អូនទាំងពីចម្ងាយសុខសប្បាយទេមើលវីដេអូនេះមើលចេញពីសុខគុណដល់កំពេញកំពេញកំពេញខ្ញុំបាននឹងផងឥឡូវនេះខ្ញុំបានចូលមកកាន់ Channel 14 Fame ដែលបទនេះមានចំណងជើងថា Fallin ខ្លួនអូនជារៀងដោយ Ruby ខ្ញុំស្ដាប់បទជំនាញស្ដាប់ក្នុង YouTube ខ្ញុំឃើញតែចៃដន្យហើយខ្ញុំស្ដាប់បានក្បាលបន្តិចខ្ញុំចាប់អារម្មណ៍ប្រិមាញនឹកឃើញទៅដល់អូភ្លេងមួយនេះបទមួយនេះខ្ញុំស្ដាប់លើក្នុង TikTok ច្រើនមែនទែនខ្លួនស្រីសដីសដៅប្រុសវារិមាញនៅក្នុងគូក្បាលរបស់ខ្ញុំសូធ្វើឲ្យខ្ញុំទាញកាមេរ៉ារៀបចំថតរីអេកសិនម្នាក់ឯងក្នុងបន្ទប់នោះម្ដងហ៎ប៉ោយ៉ាក៏ចាប់ដៃយើងខ្លួនស្រីស្រីសដៅប្រុសចេញកាយវិការមកអត់ទៅនោមសោះឲ្យតែឃើញស្រីបានហេមកញ៉ាំញ៉ាំភ្នែកញៀមគួយស្រឡោះអូកាឡាចង់ញ៉ែយូយូឈីលអោប្រូរីស្ប៉េកយូណូអូខេវ៉ាត់ខ្លួនស្រីស្រីសដៅប្រុសចេញកាយវិការមកចង់ឲ្យតបងញ៉ោឲ្យតែឃើញអូនបានហេទៅញ៉ាំញ៉ាំភ្នែកញៀមគួយស្រឡោះអូកាឡាចង់ញ៉ែโอ้ยโกเป็นแท้เฮ้มันตาดึกนี่มาโปรบสาวสาวเอ้ยยิ่งใหญ่สรีจุบอะไรเซ็กไอ้นะចឹងក៏រ៉េបពីអត្តន័យនៃបទនឹងម្នាក់នឹងជាស្រីទេប៉ុន្តែហេតុអីទៅស្រឡាញ់ស្រីដូចគ្នាបោកជាប្រុសនេះមិនបាត់បងស្រឡាញ់បងអាខ្លួនស្រីស្រីស្រឡាញ់ប្រុសចេញកាយវិការមករកនងញ៉ោប៉ាស្រី fake អីគេម៉ែឡើងស្ទះត្រង់គេញ៉ែស្រីអស់ជួបបរិសេកពីណាមកពីណៃមនុស្សមួយកំពុងរកឆ្លោះសម្រាប់ថ្លៃពីនេះចិត្តចង់តែគេងពីលុំមួយភាំងមកយកសក់កណ្ដាប់ហូតបាត់នឹងខ្ញុំជួយចិត្តជាងគេអាកន្លែងហ្នឹងហើយចុញម្ដងស៊ីជាមួយនឹងប៊ីតយើងស្ដាប់មានអារម្មណ៍ថាចង់ច្រៀងតាមហើយខ្ញុំដិតដាមបាត់នេះជាប់តាំងពីខ្ញុំស្ដាប់លឺនៅលើ TikTok ហើយខ្ញុំអត់ធម្មតាដែរមើលវីដេអូស្រីរបស់គាត់ទេខ្ញុំលឺតែតាម TikTok ទេហើយវាដិតដាមក្នុងគូក្បាលខ្ញុំធ្វើខ្ញុំចង់ច្រៀងតាមអាកន្លែងខ្លួនស្រីសដីសដៅប្រូចេញគេវាកាមកទេអត់ទៅដងសោះអីអាកន្លែងហ្នឹងអូយលោកមែនតើអ្នកនរគ្នាត្រីអូត្រីអូខំបូលោយអាយ៉ូស្អាតទៅស្អីស្អាតតែចង់សួរទូស្រីនឹងថាស្រឡាញ់ស្រីគ្នាឯងមែនអត់អូខេយ៉ាអូខេអឺហឺអូចាក់ចាក់ជើងត្រៀលទៅចាក់សាំងឡានឯណាអូខេ
ខេចប់បាទនេះចង់ស្ដាប់មាត់វិញលីងខ្ញុំទៅនៅខាងលើចូលទៅ support គេ subscribe channel របស់គាត់ម្នាក់មួយទៅសម្រាប់ខ្ញុំខ្ញុំមានថាខ្ញុំបានស្ដាប់ vibe មួយដែលប្លែកមួយយ៉ាង creative ចេញមកពីបទចម្រៀងណាមួយដែលខ្ញុំធ្លាប់លេងកាលពីមុននេះបទខ្លួនស្រីស្ដីស្ដាយប្រងអីនេះចាំតិចទៀតចាំតិច research ហៅសិនប៉ុន្តែគាត់ច្នៃមកចេញជា rap នៃ vibe មួយដែលយើងស្ដាប់ហើយមានអារម្មណ៍ថាអូដិតជាប់ក្នុងអារម្មណ៍ហើយស្ដាប់ហើយចង់ស្ដាប់ទៀតលុយ cool ខ្ញុំជឿចិត្តនិយាយដូចគណៈកម្មការខ្ញុំដូចជាអស់ប៉ុណ្ណឹងហើយបើសិនខ្ញុំនិយាយពាក្យពេចន៍ណាមួយដែលខុសបើកើតជាកំហុសចេតនាណាមួយសូមមេត្តាខន្តីឲ្យវិញទៅហើយអរគុណបងប្អូនសម្រាប់ការតាមដានទស្សនាវីដេអូនៅតាមអានរត់នេះចប់សូមជូនពរបងប្អូនទាំងនេះសុខភាពល្អសំណាងល្អជោគជ័យគ្រប់ពីកិច្ចការងារធ្វើនៅឋានៈមនាសូមជួបតែសេចក្តីសុខចម្រើនបាយបាយហើយហើយរស់ស៊ីមានបានអ្នកគ្នាណា